พกมุ้ยบังหอท้าเทือบาบกะสิกรมไรในทางไอตีปรามใครมีนาชนามปีปอมมาไผ่บุญลูกคำฝีน้องแนะนำเปี่ยกระทรวงกาศิกรรมรุกคาประมัยนังเดสานบานบังหอเฟซบุ๊กจวบรูปเพียบนังคลำสาท้าสมสู่บันเต็งตาบองพระอ้นปัดมาเนี้ยได้บานเคยกาเผาหมวยนี้เมียนมนุประหายใบเหมือนเนี้ยบานใจรุมเล็กในรูปเพียบนี้นังจัดดับเหมือนเนี้ยบานลายขนองหนูก็เมียนมัดเพะขยมจีจราเนี่ยผ่องได้ហើយបើស្មានមិនខុសទេអាចនៅមានមនុស្សរហូតដល់ខ្ទង់លៀនអ្នកទៀតដែលបានឃើញរួចហើយក៏គិតថាវាគ្រាន់តែជាបញ្ហាមួយនៅក្នុងសង្គមបានត្រឹមតែមើលឃើញហើយក៏អស់រំលងអ្នកនាំពាក្យរូបនេះបានបន្តទៀតថាចុះបើខ្ញុំប្រាប់ថារូបភាពនេះគឺជារូបភាពដែលត្រូវបានគេប្រឌិតឡើងទៅវិញតើអ្នកមានអារម្មណ៍យ៉ាងណាដែរតើមានមនុស្សប៉ុន្មានអ្នកដែលបានខ្លាចជាឧបករណ៍របស់ក្រុមអ្នកបង្កើតមេតិកាព័ត៌មានដើម្បីឲ្យគេចុច like និង share និងក្រន់ដើម្បីយក view និងផលប្រយោជន៍ផ្ទាល់ខ្លួនដោយមិនខ្វល់ពីផលប៉ះពាល់និងការជាឥទ្ធិពលជាអវិជ្ជមានដល់សង្គមជាតិប្រសិនបើពេលថ្មីថ្មីនេះអ្នកបានចុច like និង share រូបភាពដែលច្រើនមានគូរង្វង់មូលពណ៌ក្រហមពីលើនិងមានសញ្ញាទ្រង់ជ្រុកចម្លែកចម្លែកអ្នកប្រហែលជាជនរងគ្រោះដោយមិនដឹងខ្លួននៃការផ្សព្វផ្សាយក្នុងគោលបំណងបែបនេះហើយពេកនេះគ្រាន់តែជាឧទាហរណ៍ជាក់ស្ដែងមួយតែប៉ុណ្ណោះនៅមានករណីស្រដៀងគ្នាផ្សេងៗទៀតដែលបានយកកសិកម្មនិងបញ្ហាសង្គមនានាមកធ្វើជាចំណុចទាក់ទាញចំណាប់អារម្មណ៍ក្នុងគោលបំណងគ្រាន់តែដើម្បីប្រជាប្រិយភាពផ្ទាល់ខ្លួនតែប៉ុណ្ណោះតួយ៉ាងដោយករណីដែលផ្សព្វផ្សាយរូបភាពធ្វើឲ្យមានការភាន់ច្រឡំថាបឹងទន្លេសាបទាំងមូលនៃការប្រើប្រាស់ឧបករណ៍នេសាទស្របច្បាប់នៅតំបន់កន្លុកបាយក្អែកនៅឃុំផាត់សណ្ដាយកាលពីពេលថ្មីថ្មីនេះជាដើមលោកខឹមហ្វីណងមិនបានបដិសេធថាវិស័យកសិកម្មគ្មានបញ្ហានោះទេហើយក៏ទទួលស្គាល់ថានៅមានរឿងជាច្រើននៅក្នុងវិស័យមួយនេះដែលទាមទារឲ្យមានការចូលរួមឲ្យបានទូលំទូលាយឈឺឆ្អាកនិងជួយរកដំណោះស្រាយទាំងអស់គ្នាដែរតែទង្វើបែបនេះមិនមែនជាការចូលរួមឡើយវាពិតជាគួរឲ្យសោកស្ដាយក្នុងខណៈពេលដែលរាជរដ្ឋាភិបាលកំពុងតែព្យាយាមដោះស្រាយបញ្ហាប្រឈមក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាកសិករយ៉ាងស្រស្រាក់ស្រស្រាមស្ទើរគ្មានលួសពេលសំបីតែមួយថ្ងៃតែបែរជាមានមនុស្សមួយក្រុមតូចព្យាយាមធ្វើរឿងបែបនេះបង្កភាពចលាចលមិនចាំបាច់នៅក្នុងសង្គមដើម្បីកេងយកផលចំណេញផ្ទាល់ខ្លួនយ៉ាងអាត្មានិយមទៅវិញលោកខឹមហ្វីណងសង្ឃឹមថាករណីមួយនេះនឹងក្រើនរំលឹកដល់បងប្អូនសាធារណជនទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្នថ្លឹងថ្លែងនិងរងចាំផ្ទៀងផ្ទាត់ជាមុនសិនមុននឹងធ្វើការវិនិច្ឆ័យឬចែករំលែកព័ត៌មានល្បីណាមួយនៅលើបណ្ដាញសង្គមដោយឡែកនៅលើទំព័រ Facebook ឯកឧត្តមខៀវកញ្ញរិទ្ធអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបង្ហោះថាសូមសរសើរក្រសួងកសិកម្មដែលបានជ្រើសយកអតីតអភិបាលស្រុកបន្ទាយស្រីដ៏សកម្មមកធ្វើជាអ្នកនាំពាក្យការងារស្ថាប័នរដ្ឋមិនមែនផ្អាប់ដំណឹងខ្លាចថ្នាក់លើដឹងឬកិច្ចចេញពីបញ្ហាសម័យរដ្ឋាភិបាលឌីជីថលនិងពលរដ្ឋឌីជីថលទៅហើយប្រកែកយកសមឬវាយបកយកឈ្នះលើក្រដាសទាំងគេទាំងអស់គ្នាលើកលែងតែថ្នាក់លើខ្លះដឹងសោះសាយឬដឹងទាំងភ័ន្តច្រឡំព្រោះថាអត់មានការបំភ្លឺនោះទេសំខាន់ការបកស្រាយហើយបើខុសទទួលថាខុសតែអ្នកពូកែត្រូវតែពន្យល់ថាហេតុអីដាក់ទឹកដៅកែប្រែនោះប្រជាជនមានតែអបអរសាទរទទួលស្គាល់ថាយើងមានភាពចាស់ទុំមែនពិតមែនតែនេះជាចំនួនថ្មីតែចំនួនថ្មីចាស់គំនិតស្តង់ដារថ្មីមានបោះដុំនិងលក់រាយកង់កង់3កង់4អគ្គិសនីម៉ាកតៃយូបច្ចេកវិទ្យាជប៉ុនគ្រប់ប្រភេទទំនាក់ទំនងសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ0996577969និង07086687676ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងហាងយើងខ្ញុំដែលមានអាសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2011ភូមិគោករកាសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097 4174ឬ096 218 6